បាទសូមគោរពអស់លោកឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយមានចំណងជើងថាកូនខ្មែរគ្រប់រូបជួយមើលផងគាត់វត្តបុរាណវត្តបាទសុវណ្ណគិរីបាទ เพตรารียมหาวัดพนมสัมปือมีอายุกาเจียงปีร้อยพรำชนำกำปงมีสภาพตรุษตรมคลังโดยซาแต่บาดหนังไอ้กาปีเปตไม่ทำไมนี้กฎโบราณมวยได้มีอายุกาเจียงปีร้อยชนำบาดในตรบ้านมาชัดทานมาหาจนบานเปิดประมาณนายสังคม Facebook เจริญเนี่ยบานมีกาจับปลอมนั่งมีกาบาดปานนอมเขี้ยเสียใจกำไรยางโปร่งปรีแต่มาดองขณะเปิดได้กฎมวยนี้ មានសភាពទ្រទ្រោមយ៉ាងខ្លាំងនិងមិនធ្លាប់ត្រូវបានរងការខូចខាតដោយសារតែភ្លើងសង្គ្រាមបាទក្នុងនោះដែរបើយើងតាមរយៈករណីFacebookរបស់បងប្រុសម្នាក់ដែលមានឈ្មោះរ៉ាន់សូអារ៉ាមានបាទមានការរៀបរាប់លំអិតតទៅទៅនឹងកត់ខាងលើឲ្យដឹងយ៉ាងដូចនេះថាកត់បុរាណវត្តសុវណ្ណគិរីបាទភេត្រារ៉ាមហើយវត្តភ្នំសំពៅបាទឃុំភ្នំសំពៅស្រុកបាណន់បានសាងក្នុងអំឡុងឆ្នាំ 1998មានការបញ្ជាក់បន្ថែមទៀតថាកាលពីឆ្នាំ1990មានបាទរត់ក្រោះបើកបុកបាទហើយឆែអស់ជាងខ្លះតែត្រូវប្រសងបានយកដីលាយបាទចំបើងបោកសាថ្មីដូច្នេះសូមប្រិយមិត្តមេត្តាជួយសេវន្តឲ្យអាជ្ញាធរពាក់ព័ន្ធបានឃើញដើម្បីធ្វើការជួសជុលក៏ដូចជាអភិរក្សតំបន់នេះសម្រាប់ដូច កូនខ្មែរចំនួនក្រោយបានឃើញនឹងតាក់ទាញភ្ញៀវទេសចរបាទហ្នឹងហើយបាទឥឡូវហ្នឹងបានកំពុងតែត្រុតត្រោមខ្លាំងមែនទែនហើយបាទគាត់បុរាណអាយុកាល២៥ឆ្នាំមកហើយបាទពិតជាខ្លាំងមែនទែនបាទមនុស្សស្លាប់ពីជំនាន់ហើយ បាទអត្តបទព័ត៌មាននេះខ្ញុំបានជម្រាបជូនដូចខាងលើនេះសូមចប់តែប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា